ក្រោយចាញ់បង់ក្លាដេសកាលពីយប់មិញលោកហ្វីលីកបាននិយាយថាលោកមិនបានបារម្ភរឿងការចាញ់ពីយប់មិញនោះទេតែលោកបារម្ភរឿងមួយនេះជាងលោកហ្វីលីកដាម៉ាក្រុមវឹកក្រុមជំនឿជាតិកម្ពុជាបាននិយាយថាលោកពុំបានបារម្ភចំពោះការរងបរាជ័យលើបងក្លាដេសកាលពីយប់មិញនោះឡើយប៉ុន្តែលោកបារម្ភរឿងនេះខ្លាំងជាងគឺទៅលើកីឡាកររបស់លោកបុរសសញ្ជាតិសង្កេតរូបនេះបានដឹកនាំក្រុមគោប្រៃកម្ពុជាលើដំបូងក្នុងនាមជាក្រុមវឹកពេញលេញដោយបានចាញ់ប្រទេសបងក្លាដេសនៅក្នុងប្រកួតទី1នៃក្នុងលទ្ធផល 1-0 នៅក្នុងពហុកីឡាឋានជាតិអូឡាំពិកក្រោមការផ្សាយផ្នែកមនុស្សចូលរួមទស្សនាចំនួន 27,968 នាក់ក្រោយចាប់ការប្រកួតលោកហ្វីលីកដាម៉ាគ្រូបង្គោលនៃក្រុមជំនឿជាតិកម្ពុជាបាននិយាយថាប្រសិនបើការប្រកួតមានវាអមម្លេះបងក្លាដេសអាចមានការក្រហមដល់ទៅ8នាក់ទៅហើយក្រុមបើសិជាអសង្គ្រោះរុកនេះក៏បានបន្ថែមទៀតថារុកលោកគឺពិតជាបានបារម្ភពីស្ថានភាពរបស់កីឡាកររុកលោកជាខ្លាំងថ្មីបន្តែការប្រកួតនេះមានការប៉ះទង្គិចទៅលើកីឡាករកម្ពុជាជាច្រើនរូបផងដែរបញ្ជាក់ផងដែរថាការពីប្រកួតកាលពីយប់មិញនេះមានរឿងមិនសុខចិត្តជាច្រើននៅលើទីលានដូចជាកីឡាករបងក្លាដេសព្យាយាមធ្វើដួលនៅលើទីលានដើម្បីពន្យារពេលឲ្យចាប់ការប្រកួតឲ្យបានលឿនហើយនឹងមានការប៉ះទង្គិចបន្តិចបន្តួចនៅលើទីលានដោយកីឡាករបងក្លាដេសធ្វើពុតជាឈឺមិនចង់ក្រោកពីលើទីលាននោះទេ